បាទសាលារៀនសវណ្ណភូមិទីតាំងទួលសង្ការកាលពីចុងសប្តាហ៍កន្លងទៅបានបើកបាទនៅសិក្ខាសាលាស្តីពីកិលិះដើម្បីទទួលបានជោគជ័យក្នុងការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិក៏ដូចជាការទទួលបានឱកាសនៃអាហារូបករណ៍លោកខឹមផុនប្រធានយុប្រតិបត្តិ NTZ Group បានដឹងថាសិក្ខាសាលានេះត្រូវបានរៀបចំឡើងដោយសាលារៀនសវណ្ណភូមិក្នុងបំណងផ្តល់ឱកាសឲ្យតំណាងនៃសាកលវិទ្យាល័យដែលជាដៃគូរបស់ស្ថាប័នអប់រំ NTZ Group បានជួបផ្ទាល់ជាមួយសិស្សានុសិស្សថ្នាក់ទី12នៃសាលារៀនសវណ្ណភូមិនៅក្នុងការផ្តល់ព័ត៌មាននៃការទទួលបានអាហារូបករណ៍និងដាក់ពាក្យស្នើសុំដើម្បីទទួលបានឱកាសបន្តការសិក្សានៅសាកលវិទ្យាល័យទាំងនោះលើពីនេះទៀតសិក្ខាសាលានេះក៏នឹងផ្តល់នូវការចែករំលែកអំពីកិលិះដើម្បីទទួលបាននូវភាពជោគជ័យក្នុងការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិពីបងប្អូនដែលទទួលបាននិទ្ទេសល្អ A 2ឆ្នាំកន្លងទៅសម្រាប់សិស្សថ្នាក់ទី12របស់សាលារៀនសុវណ្ណភូមិពីឆ្នាំ2020មានចំនួន942នាក់នេះជាព័ត៌មានដ៏ល្អសម្រាប់ដៃគូផ្តល់នូវព័ត៌មានសំខាន់សំខាន់ពីសាកលវិទ្យាល័យរបស់ខ្លួនដើម្បីឲ្យបងប្អូនមានឱកាសទៅបន្តការសិក្សានៅតាមសាកលវិទ្យាល័យហើយដៃគូដែលមានវត្តមាននៅទីនោះគឺមានសាកលវិទ្យាល័យបករណវិទ្យាស្ថានអេស៊ីឌីដាវិទ្យាស្ថានវិទ្យាគិរីរម្យនិងសាកលវិទ្យាល័យលីមកុកវិញនិងតាមប្រព័ន្ធពីចម្ងាយមានសាកលវិទ្យាល័យនៅប្រទេសថៃសិង្ហបុរីនិងតៃវ៉ាន់ទន្ទឹមនឹងនេះដែរលោកគង់វាសនានាយកប្រតិបត្តិនៃវិទ្យាស្ថាន NTC Group ដែលជាវាគ្មិនកិត្តិយសក្នុងកម្មវិធីនេះក៏បានចែករំលែកនៅសិក្ខាសាលាដែលធ្វើឡើងក្រោមប្រធានបទការត្រៀមខ្លួននៃការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឲ្យទទួលបាននូវភាពជោគជ័យហើយនៅថ្ងៃនេះយើងមានសិស្សដែលចូលរួមផ្ទាល់និងតាមអនឡាញយើងមានចំនួន1772នាក់បាទនៅក្នុងថ្ងៃនេះហើយបងប្រុសបងប្អូនដែលត្រូវចូលត្រៀមប្រឡងនៅថ្នាក់ទី12ក្នុងឆ្នាំនេះយើងមានចំនួន942នាក់បាទហើយជាក់ស្ដែងក្នុងមួយឆ្នាំសាលារៀនសវណ្ណភូមិបាទយើងតែងតែធ្វើនៅកម្មវិធីនេះហើយនៅឧទាហរណ៍នៅក្នុងឆ្នាំកន្លងទៅនេះយើងទទួលបាននិទ្ទេស A ចំនួន13រូបហើយយើងជាប់បាទដល់ 92% អញ្ចឹងទេគឺសិស្សរបស់យើងគាត់ចូលរៀនជាមួយនឹងសាលាដៃគូរបស់យើងហើយគាត់ទទួលបានអាហារូបករណ៍ពីដៃគូរបស់យើងហើយក៏ដូចជារៀននៅក្នុងស្រុកផងនិងរៀនក្រៅស្រុកផងបាទជាមួយគ្នានេះដែរតំណាងមកពីសាកលវិទ្យាល័យលីមកូវីនិងវិទ្យាស្ថានអេស៊ីលីដាបាននិយាយស្រដៀងគ្នាថាឆ្នាំសិក្សាថ្មីនេះសាកលវិទ្យាល័យនិងវិទ្យាស្ថានមានអាហារូបករណ៍ជាច្រើនសម្រាប់រងចាំដោយទទួលបងប្អូនសិស្សានុសិស្សដែលប្រឡងជាប់ថ្នាក់ទី12នៅមានន័យល្អបានមកទទួលអាហារសំទុបបានមកទទួលការសិក្សាដោយឥតបង់ថ្លៃ So since we have this strong cooperation now with NTC we follow and we are happy to collaborate with NTC and we will still offer exclusive ចំពោះឆ្នាំនេះយើងមានអាហារូបករណ៍ជា exclusive ដៃគូមានមួយកន្លែង 100% មាន2កន្លែង 50% ហើយមាន100កន្លែងដែលជា 30% ហើយបន្ទាប់ពីហ្នឹងក៏យើងមានអាហារូបករណ៍50កន្លែងជូនចំពោះនិស្សិតសាធារណៈចំពោះការប្រឡងបាក់ឌុបឆ្នាំនឹងដូចគ្នាហើយសាលាពួកខ្ញុំគឺជាសាលាដែលមានការច្នៃប្រឌិតហើយគឺជាសាលាដែល technology ផ្ដោតទៅលើ technology ខ្លាំងមកដល់សប្តាហ៍ថ្ងៃនេះយើងមានសិស្សសវណ្ណភូមិសរុបទាំង4ចំនួនហ្នឹងយើងមាន36នាក់ហើយហើយក្នុង36អ្នកហ្នឹងដែលយើងសង្កេតឃើញមើលសិតតាជានិស្សិតដែលមានសមត្ថភាពខ្ពស់ហើយយើងមានគ្រប់និទ្ទេសតាំងពីនិទ្ទេស A រហូតដល់អាចនិយាយថារដល់និទ្ទេស F ហ្នឹងដោយសារតែយើងផ្ដល់កម្រិតបញ្ញាបត្ររងដែរអញ្ចឹងសង្កេតឃើញសាលាសវណ្ណភូមិផលិតដល់ធនធានមួយដែលល្អសម្រាប់ការសិក្សាផ្ទាល់នៅវិទ្យាស្ថានពាណិជ្ជសាស្ត្រស៊ីដាក៏ដូចជាសង្ឃឹមថានៅក្នុងឆ្នាំនេះសិស្សនៅសវណ្ណភូមិនឹងបន្តគ្រប់គ្រងក៏ដូចជាការចូលរួមសិក្សានៅវិទ្យាស្ថានយើងខាងនេះឲ្យអគ្គនាយក UNTC Group សូមថ្លែងអំណរគុណដល់អាណាព្យាបាលដែលបានផ្ដល់នៅទំនុកចិត្តជួយដល់សាលារៀនសវណ្ណភូមិនិងបញ្ជូនបុត្រធីតារបស់អ្នកមកសិក្សានៅសាលារៀនសវណ្ណភូមិនេះបើទោះបីជាស្ថិតនៅក្នុង COVID-19 ឬក៏ទឹកជំនន់ក្តីបានបញ្ជូនមកសាលារៀននិងបង្រៀនបន្ថែមជូនបុត្រធីតានៅតាមគេហដ្ឋានរបស់ពួកគាត់និងសូមអរគុណដល់ដៃគូសហការនៃប្រតិបត្តិការទាំងក្នុងស្រុកនិងក្រៅស្រុកតែងតែផ្តល់ឱកាសដល់សិស្សានុសិស្សបានទទួលអាហារូបករណ៍ជាដើម។